មាន American The Wall Street Journal ឬហៅកាត់ថា WSJ បានរាយការណ៍ថាមេដឹកនាំបកប្រឆាំងលោក Juan Guaido បានប្រកាសខ្លួនលោកជាប្រធានាធិបតីស្ដីទីនៃប្រទេស Venezuela ហើយបន្ទាប់ពីលោកបានទទួលការហៅទូរស័ព្ទពីសំណាក់អនុប្រធានាធិបតីអាមេរិកលោក Mike Pence ដែលបានសន្យាផ្ដល់ការគ្រប់គ្រងរបស់ទីក្រុង Washington យ៉ាងពេញទំហំដល់លោក Guaido នេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ី Sputnik នៅរុស្ស៊ីថ្ងៃសៅរ៍ទី26ខែមករាឆ្នាំ2019កាសែត WSJ ដែលយោងលើប្រភពព័ត៌មានពីមន្ត្រីជាន់ខ្ពស់ម្នាក់ក្នុងជួររដ្ឋាភិបាលអាមេរិកបានឲ្យដឹងថាលោក Pence បានធ្វើការសន្យាថាសេតវិមាននឹងគ្រប់គ្រងលោក Guaido ប្រសិនបើមេបកប្រឆាំងរូបនេះព្រមដណ្ដើមយកអំណាចដឹកនាំរដ្ឋាភិបាលពីប្រធានាធិបតីលោក Nicolas Maduro តាមរយៈការប្រើមេត្រានៅក្នុងរដ្ឋធម្មនុញ្ញ Venezuela ប្រភពដដែលបានអះអាងថាការហៅទូរស័ព្ទទាំងកណ្ដាលយប់ជ្រៅរបស់លោក Pence កាលពីថ្ងៃអង្គារកន្លងទៅគឺជាផ្នែកមួយនៃផែនការសម្ងាត់ដែលទីក្រុង Washington បានបង្កើតឡើងប៉ុន្មានសប្តាហ៍កន្លងមកដើម្បីប៉ុនប៉ងទម្លាក់លោក Maduro ចេញពីអំណាចនិងទទួលស្គាល់លោក Guaido ជាប្រធានាធិបតីស្ដីទី Venezuela មន្ត្រីអាមេរិកមិនបានបញ្ចេញអត្តសញ្ញាណរូបនេះបានបន្តថាលោក Trump បានចាត់បញ្ចូល Venezuela ទៅក្នុងអតិភិបគោលនយោបាយការបរទេសចម្បងទាំង3របស់លោកដែលរួមមាននៅអ៊ីរ៉ង់និងកូរ៉េខាងជើងសម្រាប់គម្រោងទម្លាក់លោក Maduro របស់សេតវិមានអាមេរិករួមចំណែកត្រូវបានជំរុញដោយមន្ត្រីសំខាន់ៗនៅក្នុងក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកព្រមទាំងក្រុមអ្នកប្រឆាំងនឹងលោក Maduro នៅក្នុងសភាអាមេរិកយោងតាមប្រភពខាងលើកាលពីថ្ងៃទី10ខែមករារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo បានជជែកគ្នាជាមួយលោក Guaido និងបានសន្យាផ្ដល់ការគាំទ្ររបស់សហរដ្ឋអាមេរិកដើម្បីឈ្មោះទៅរកអនាគតប្រកបដោយលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេស Venezuela ក្រោយមកទៀតក្រសួងការបរទេសអាមេរិកក៏បានចេញសេចក្តីថ្លែងការណ៍ពាក់ព័ន្ធនឹង Venezuela ថាវាដល់ពេលហើយដើម្បីចាប់ផ្ដើមការធ្វើអន្តរការប្រកបដោយសន្តិភាពទៅរកការបង្កើតរដ្ឋាភិបាលថ្មីគួរជំរាបថាវិបត្តិនយោបាយនៅ Venezuela បានវិវត្តទៅជាតានតឹងខ្លាំងក្នុងសប្តាហ៍នេះបន្ទាប់ពីតុលាការកំពូល Venezuela ដកហូតតំណែងប្រធានរដ្ឋសភាពីលោក Juan Guaido ហើយកាលពីថ្ងៃពុធកន្លងទៅលោក Guaido បានប្រកាសខ្លួនឯងថាជាប្រធានស្ដីទីនៃប្រទេស Venezuela ក្រោមការគ្រប់គ្រងនិងទទួលស្គាល់ពីសហរដ្ឋអាមេរិកកាណាដានិងសម្ព័ន្ធមិត្តអាមេរិកនៅអាមេរិកឡាទីនជាការឆ្លើយតបទីក្រុងការ៉ាកាសបានប្រកាសកាត់ផ្ដាច់ទំនាក់ទំនងជាមួយទីក្រុង Washington